លោកសេនយធីព្រះរាជញារងខេត្តកណ្ដាលត្រូវបានជៀបរាប់ដឹងទៅក្រសួងយុទ្ធធរដោយចោទថាមានចេតនាផ្ដល់ភាពអយុត្តិធម៌និងបដូរបទចោតដើម្បីបន្តនីតិវិធីព័ត៌មាននេះឧបត្ថម្ភដោយ ប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែស្ដេចលេខ1ប្រជាពលរដ្ឋម្នាក់ឈ្មោះឡាយសុកអាយុ52ឆ្នាំរស់នៅភូមិស្វាយជួរឃុំកោះខែលស្រុកស្អាងខេត្តកណ្ដាលនិងជាប្រជាជនក្រីក្រប្រភេទ2ផងបានរៀបចំលិខិតប្តឹងលោកសេងរទ្ធីព្រះរាជញារងនៃអយ្យការអមសាលាដំបងខេត្តកណ្ដាលទៅអយ្យដំការិទ្ធរដ្ឋមន្ត្រីក្រសួងយុទ្ធធរដោយហេតុព្រះរាជញារងរូបនេះមិនបានកោះហៅសាក់សួរលើកទី2និងប
ban đã cho tới cơ sung dự thò nơi thay tì buôn khai ưu sở phía chân nam bì bọn mà phê bí. Ban xó xê thả, khi ban xôm chấm riêp chun ai cho đồng chỉ riêp cao bì thay tì đọc muối. Khai mạc ra chân nam bì bọn mà phê bí. Mùa lại tịch lý nâng mùa lại rộng, ban đã bị bần đăng cho tờ la ca khai cảnh đá. Đại miên cảm bật thốc đăng chồng bát lại sọc mùa sọc chả ná. Mùa bọn hạ bì bọt vừa ai bắt chấm nưa lơ xích đây xâm rạch rõ bỏ tờ la ca. Đòi bà ai tờ ឆ្នាំ2021បន្ទាប់ពីឈ្មោះឡាយតិចលីនិងឡាយរងបានដាក់ពាក្យបណ្ដឹងមកសំណុំរឿងនេះត្រូវបានតុលាការចាត់តាំងព្រះរាជអាជ្ញារងសេងរដ្ឋីជាអ្នកទទួលបន្ទុកសំណុំរឿងនេះក្រោយពីព្រះរាជអាជ្ញារងរូបនេះទទួលបានសំណុំរឿងក៏ចាត់ការតាមនីតិវិធីដោយបានសរសេរដីកាកោះខ្ញុំបានឡាយសុកជាជនសង្ស័យឲ្យចូលមកកាន់អយ្យការអមនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2021ដើម្បីសាកសួរលុះមកដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2021ខ្ញុំបាទឡាយសុកបានពឹងពាក់មេធាវីដើម្បីការពីក្តីរបស់ខ្ញុំបាទក្រោយពីទទួលបានការពឹងពាក់រួចមកមេធាវីខ្ញុំបាទក៏បានរៀបចំនិងដាក់ពាក្យការពីក្តីដោយដាក់ពាក្យស្នើសុំពញ្ញាពេលនីតិវិធីនៃការសាកសួរនិងដាក់ពាក្យសុំពិនិត្យនិងថតចម្លងសំណុំរឿងលុះនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2021ពី2021តាមបីសាកសួរម្ដងទៀតប៉ុន្តែដេកានេះមិនត្រូវបានបញ្ជូនមកដល់ខ្ញុំបាទឲ្យដូចលើកទី1នឹងមេធាវីទេដោយហេតុថាកំលៀតនៃរយៈពេលខ្លីនឹងត្រូវឆ្លងកាត់ខែតទៀតផងលុះនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2021តុលាការខេត្តកណ្ដាលបានចេញដេកាសន្និដ្ឋានបញ្ជូនរឿងស៊ើបសួរចុះថ្ងៃទី21ខែកុម្ភៈឆ្នាំ2021ដោយមិនបានឆ្លងកាត់ការសាកសួរជនសង្ស័យនោះម្យ៉ាងវិញទៀតនៅក្នុងដេកាសន្និដ្ឋានបញ្ជូនរឿងឲ្យ
់បង់ជំនឿលើសេចក្តីសម្រេចរបស់តុលាការមកបាត់ធ្វើឲ្យខូចខាតដោយចេតនាដោយសំអាងថាអំឡុងឆ្នាំ2021ឈ្មោះឡាយសុកបានជួលអចលនវត្ថុនោះឲ្យទៅឈ្មោះសុកចាណានិងឈ្មោះប៉ងហាក់ហើយបាននាំប៉ពួកទៅរុះរើជីកដីដាំដំណាំជួលអចលនវត្ថុនិងទង្វើផ្សេងៗទៀតដែលធ្វើឲ្យខូចខាតនិងបាត់បង់ទ្រង់ទ្រាយដើមនៃស្ថានភាពអចលនវត្ថុដោយយោងទៅតាមអង្គហេតុនិងអង្គច្បាប់ខាងលើឃើញថាការចោទប្រកាន់របស់តុលាការគឺមិនមានលក្ខណៈត្រឹមត្រូវនោះទេដោយហេតុថាបាត់ធ្វើឲ្យខូចខាតដោយចេតនាគឺចំពោះប្រព្រឹត្តដោយចេតនាដោយបំផ្លិចបំផ្លាញធ្វើឲ្យទ្រុឌទ្រោមឬធ្វើឲ្យខូចខាតទ្រព្យសម្បត្តិអ្នកដទៃប៉ុន្តែអចលនវត្ថុនេះគឺខ្ញុំបាទបានកាន់កាប់និងអាស្រ័យផលតាំងពីឆ្នាំ1979មកទាំងដីទិញនិងដីរួមចាស់ស្ដែងនៅឆ្នាំ2019សយោដីខេត្តកណ្ដាលបានចេញបង្កាន់ដៃចុះបញ្ជីជាប្រព័ន្ធមកដល់ខ្ញុំបាទដែលត្រូវលោកស្រីឡាយតិចលីប្តឹងជំទាស់មិនឲ្យចេញប្លង់និងដើរប្តឹងមិនឲ្យខ្ញុំបាទបានធ្វើស្រែចម្ការចិញ្ចឹមជីវិតនោះទេត្រង់ចំណុចនេះរូបលោកឆ្ងល់ថាលោកស្រីឡាយតិចលីមិនមានចំណែកលើដីរួមផងហេតុអ្វីគាត់អាចដើរប្តឹងមិនឲ្យរូបលោកបានចុះបញ្ជីទាំងដីរួមនិងដីឯកជន3ប្លង់ដែលរូបលោកបានទិញពីអ្នកភូមិនោះហេតុដូច្នេះហើយនៅក្នុងខ្លឹមសារពាក្យបណ្ដឹងរបស់លោកឡាយសុកបានគោរពស្នើសុំឯកឧត្តមការិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធម៌មេតាពិនិត្យសំណុំរឿងខាងលើដោយអនុគ្រោះហើយលោកឡាយសុកបាននិយាយថាលោកសេងរធីព្រះរាជញារងហាក់មានចេតនាផ្ដល់ភាពអយុត្តិធម៌លើរូបគាត់ទាំងការមិនផ្ដល់ព័ត៌មាននៃការកោះហៅលើកទី2និងបានបដូរបទចោទដើម្បីបន្តនីតិវិធីទាំងមិនសមហេតុផលWe'll be right back.
feel so fresh. You make me feel so cool. You make me feel so fresh. Freshy. ទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.